ប៉ូលីសក្នុងប្រទេសកូរ៉េខាងត្បូងបានបើកការស៊ើបអង្កេតលើនីយោប្រតបត្តិក្រុមហ៊ុនផ្នែកកម្សាន្តមួយដែលបញ្ខំឲ្យសហការកម្មជានារីនារីបញ្ជូនរូបភាពក្នុងឈុតសម្លៀកបំពាក់ក្នុងជារៀងរាល់សប្តាហ៍នេះបតាមការចេញផ្សាយរបស់សារព័ត៌មាន All K-Pop នៅថ្ងៃទី22ខែសីហាឆ្នាំ2022យោងតាមរបាយការណ៍ពីប្រព័ន្ធផ្សព្វផ្សាយបដាច់មុខក្នុងប្រទេសកូរ៉េខាងត្បូង នៅថ្ងៃទី22ខែសីហាបានដឹងថានាយកដ្ឋានប៉ូលីសនៅដំបទិអ៊ិនឈុនបច្ចុប្បន្នកំពុងបើការស៊ើបអង្កេតលើបណ្ដឹងដែលត្រូវបានដាក់នៅក្នុងខែមីនាពីបណ្ដឹងនេះបាននិយាយថានីយុបប្រតិបត្តិនៅក្រុមហ៊ុនកម្សាន្តមួយដែលគេឲ្យឈ្មោះថាអេបានប្រមូលរូបភាពពីនិតររាងកាយខោត្រនប់ពីសិកាកម្មក្រុមនារីនារីជារឿងរាល់ថ្ងៃអង្គាចាប់ពីខែមេសាដល់ខែមីនារូបភាពទាំងនោះថតដោយសិកាកម្ម ចាំ២ខាងមុខខាងក្រោយនិងជំហៀងតាមការទៀមទីរបស់នីយោប្រតិបត្តិប៉ូលីសបានឈ្មោះចូលការិយាល័យរបស់ក្រមហ៊ុន A កាលពីខែមុនហើយបច្ចុប្បនកំពុងធ្វើការវិភាគលឺទូរសាពនិងកុំព្យូទ័ររបស់នីយោប្រតិបត្តិនៃក្រុមហ៊ុននេះនីយោប្រតិបត្តិនៃក្រុមហ៊ុន A បានអះអាងថាគាត់បានទទួលការយល់ព្រមពីសិក្ខាកាមទាំងអន្តរជាតិនឹងកូរ៉េហើយគាត់មិនមានចេតនាផ្លូវភេទទេ កវត្តបន្ទោអាអង្ថាវាគឺជាវិធីសាស្ត្រមួយដែលជួយឲ្យពួកគេបង្រាញ់ខ្លួនបានលឿន